តារាចម្រៀងលោកខេមទំលីរឿងចាស់ដែលជួយចាប់លាក់ទុកជារាប់ឆ្នាំពេលនេះគឺលោកបានឆ្លើយបំភ្លឺនៅលើបណ្ដាញសង្គម Facebook របស់លោកផងដែរបន្ទាប់ពីផលិតកម្មថោនចេញលិខិតហៅលោកចូលទៅដោះស្រាយលើបញ្ហាកិច្ចសន្យាភ្នំពេញបន្ទាប់ពីផលិតកម្មទីក្រុងភីយុនថោនបានចេញសេចក្តីជូនដំណឹងដល់គូផ្ចាប់អាមួយកាលពីម្សិលមិញដើម្បីអញ្ជើញតារាចម្រៀងលោកប៉ុនសូណារិនហៅលោកខេមឲ្យខ្លួនមកផលិតកម្មនៅក្នុងនៃបំភ្លឺលើកិច្ចសន្យាដែលផលិតកម្មអះអាងថាមិនទាន់ត្រូវបានបញ្ចប់ហើយបានចេញបទចម្រៀងនៅក្នុងផលិតកម្មផ្សេងរួចមកនោះនៅវេលាពាក់កណ្ដាលត្រៀតជួបពេញនេះតារាចម្រៀងលោកខេមបានដាច់ចិត្តទម្លាយការជួយចាំនៅក្នុងចិត្តរបស់ខ្លួនជាយូរឆ្នាំណាស់មកហើយដែលបង្ហាញជាសាធារណៈដោយនៅក្នុងការបង្ហោះទាំងពាក់កណ្ដាលយុបត្រៀតនោះបានបង្កប់អត្ថន័យជ្រួចជ្រៅជួយចាំដែលគ្មានពាក្យថ្លែងតាមរយៈផេកផ្លូវការ Facebook របស់តារាចម្រៀងលោកខេមដែលមានឈ្មោះថាខេមបានបង្ហោះសារយ៉ាងវែងអន្លាយមួយរៀបរាប់ពីទំហំនៃក្តីឈឺចាប់ជាច្រើននៅពេលដែលខេមកំពុងជ្រប់កោនជ្រៀងនៅក្នុងផលិតកម្មថោនមិនតែប៉ុណ្ណោះតារាចម្រៀងលោកខេមបានហៅខ្លួនឯងថាជាឆ្កែគ្រប់មាត់ដើម្បីបញ្ជាក់ពីភាពស្មោះត្រង់ពេលបម្រើម្ចាស់របស់ខ្លួនអស់រយៈពេលជាច្រើនឆ្នាំព័ត៌មានរបស់យើងខ្ញុំសូមមិនធ្វើការអធិប្បាយអ្វីច្រើនលើសសារដ៏មានអត្ថន័យចាក់ដោតពីសំណាក់តារាចម្រៀងលោកខេមដែលបង្ហោះនៅយុបវិញនេះសូមឲ្យប្រិមិត្តមេត្តាពិនិត្យដោយខ្លួនឯងតាមការគួរទៅចោះសាររបស់លោកខេមដែលជាតារាចម្រៀងដែលលោកបានសរសេរថាយុបជ្រៅហើយអរគុណគ្រប់យ៉ាងមេមេពិតជាមេដ៏ល្អមែនច្រើនឆ្នាំណាស់មកហើយដែលឆ្កែមួយក្បាលនេះបំរើម្ចាស់មិនដែលទៀមទាអ្វីឡើយហើយក៏មិនដែលធ្វើឲ្យមេលំបាកនោះទេគ្រាន់តែឃើញលិខិតមួយដែលមេបង្ហោះជាសាធារណៈថាឆ្កែមួយក្បាលដែលស្មោះត្រង់រាប់ឆ្នាំនេះបំពេញកងត្រានោះគឺពិតជាភ្ញាក់ផ្អើលហួសចិត្តព្រោះឆ្កែមួយក្បាលនេះមិនដែលមានបំណងឡើយហើយឆ្កែមួយក្បាលនេះគឺសុំលាឈប់ដោយត្រឹមត្រូវមានទាំងលិខិតលាឈប់ព្រោះគិតថាផុតកងត្រាហើយតែមេថានៅកងត្រាតែឆ្កែមួយក្បាលសុំមើលជាច្រើនលើកច្រើនសារហើយបាននៅនឹងជ្រៀងទៀតតែមេគិតវិញរុញទៅអ្នកនេះទៅអ្នកនោះឲ្យមើលឬមេចង់ឲ្យខ្ញុំបង្ហាញផុសតាំងតាមបណ្ដាញសង្គម Facebook នេះខ្ញុំមិននឹកស្មានថាមេខ្ញុំដែរសប្ដងជាប្រធានមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រុងភ្នំពេញមានលុយរាប់សិបលានដុល្លារហៀចាយមិនអស់ជាមនុស្សដែលមានចំណេះដឹងខ្ពស់បែរជាមានគំនិតចង់បំផ្លាញឆ្កែមួយក្បាលដែលធ្លាប់រស់នៅបំរើជាច្រើនឆ្នាំបាក់ពូនិយមនៅក្នុងក្រុមហ៊ុនដែលបែងចែកការឆ្លាញ់យ៉ាងឆ្ងាយផុតលេខទោះដឹងថាមេឆ្លាញ់ពួកគេនោះក្នុងឋានៈអ្វីក៏ដោយទាំងតែឆ្កែមួយក្បាលនេះប្រឹងប្រួសឲ្យម្ចាស់ខ្លាំងជាងគេនៅក្នុងក្រុមហ៊ុនទោះបីជាមេមិនដែលខ្វល់នឹងបោះឆ្អឹងឲ្យក៏ដោយក៏ឆ្កែមួយក្បាលនេះនៅតែគោរពនឹងឆ្លាញ់ម្ចាស់ស្មោះស្ម័គ្របំផុតមេមេមេមើលឃើញតែអ្នកពិសេសរបស់មេទាំងពីរអ្នកដែលមេផ្ដល់ឲ្យគ្រប់យ៉ាងតែឆ្កែមួយក្បាលនេះមេមិនដែលខ្វល់ទេចង់ឲ្យព្រុសក៏ហៅទៅព្រុសមេកុំបង្ខំឲ្យឆ្កែណាថាមួយក្បាលនេះចេះខំអីមេអើយទុកឲ្យគ្នារកឆ្អឹងចិញ្ចឹមជីវិតនិងម្ដាយជាស្ត្រីមេម៉ាយដល់កំសត់ផងមេក៏ដឹងមេមានដឹងទេថាឆ្កែណាថាមួយក្បាលនេះដេកហូរទឹកភ្នែកប៉ុន្មានឆ្នាំមុននឹងសម្រេចចិត្តចាក់ចេញពីម្ចាស់ប៉ុន្មានឆ្នាំចុងក្រោយសុំឲ្យតែចង់បានចម្រៀងចេញក៏ឆ្កែនេះត្រូវរត់ត្រុកត្រុកដើររកបត់ចម្រៀងខ្លួនឯងដែរមីម្ដាយមើលកំហុសខ្លួនឯងដែលធ្វើដាក់ឆ្កែនេះទីបើម្ចាស់ផ្ដាល់ភៀបក៏ក្ដៅឲ្យតែ 5% នៃមនុស្សពិសេសទាំងពីររបស់មេឆ្កែមួយក្បាលនេះគឺសុខចិត្តបំរើម្ចាស់ដល់ថ្ងៃចុងក្រោយឆ្កែម្នាក់នេះទ្រាំខំថ្មិញសង្កត់បំផុតព្រោះស្រឡាញ់ម្ចាស់មានពេលមួយខ្ញុំគេងយំសួរម្ដាយខ្ញុំថាតើកូនកើតអ្វីខ្ញុំប្រាប់វិញថាខ្ញុំមិនចង់ចាក់ចេញពីកន្លែងចាស់ទេខ្ញុំមានអនុស្សាវរីយ៍ជាច្រើនម៉ែប្រាប់ថាគ្មានការជួបតា
ក៏ហៅនៅថ្ងៃស្អែកឲ្យចូលខ្លួនបំភ្លឺនៅអ្វីដែលលោកមិនទាន់បញ្ចប់កងត្រាជាមួយនឹងផលកម្មថោនៅពេលដែលលោកបានចូលនៅក្នុងទ្រនំថ្មីគឺក្លាក់ស៊ីលេងនវត្រាផងដែរបាទរងចាំព័ត៌មាននៅថ្ងៃស្អែកតើលោកខេមនឹងឆ្លើយបំភ្លឺទៅកាន់ពីបណ្ដឹងរបស់ផលកម្មថោនយ៉ាងណាបាទខ្ញុំរងចាំទស្សនាជាមួយនឹងឆានែលរបស់យើងខ្ញុំផងដែរបាទសូមអរគុណ